បាទសូមជំរាបសួរប្រិយមិត្ត Facebook របស់ VOA បាទឥឡូវនេះកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA តាមរយៈ Facebook ពីរដ្ឋធានី Washington ចាប់ផ្ដើមហើយហើយ VOA នៅថ្ងៃនេះមានវាគ្មិនពិសេស2រូបគឺលោកប្រាក់សេរីវុឌ្ឍដែលជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមហើយនិងលោក Tran Manren ជាប្រធានផែនការសហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែស្ថិតនៅក្នុងរដ្ឋធានី Washington ដើម្បីនឹងជួបជាមួយនឹងមន្ត្រីអាមេរិកកាំងនិយាយអំពីបញ្ហាស្ថានភាពសិទ្ធិមនុស្សហើយនិងស្ថានភាពពលរដ្ឋខ្មែរកម្ពុជាក្រមនៅដោយថាទឹកដីកម្ពុជាក្រមក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមហើយនឹងនៅកន្លែងផ្សេងៗទៀតដែលមានបញ្ហាខាងសិទ្ធិសាសនាសិទ្ធិមនុស្សឬក៏បញ្ហាកដាស្នាមឬក៏បញ្ហាអ្វីផ្សេងៗអញ្ចឹងសូមប្រិមិត្តតាមដានទស្សនាបទសម្ភាសន៍រវាងខ្ញុំបាទសុកខេមរាជាមួយនឹងមេដឹកនាំខាងខ្មែរកម្ពុជាក្រមបាទឥឡូវមុននឹងចាប់ផ្ដើមសូមជំរាបសួរលោកប្រាក់ស្រីវុឌ្ឍហើយសូមជំរាបសួរលោកត្រានម៉ាន់រិនបាទសូមអរគុណច្រើនដែលលោកទាំងពីរបានឆ្លៀតឱកាសចូលរួមនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់ Facebook របស់ VOA បាទជាបឋមនេះខ្ញុំចង់សូមលោកប្រាក់ស្រីវុឌ្ឍបានជម្រាបត្រួសត្រាសអំពីគោលបំណងដែលលោកបានជួបជាមួយនឹងមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនៅក្នុងរដ្ឋធានី Washington ហើយនឹងមន្ត្រីផ្សេងៗទៀតនេះតើមានការទៅចែកអំពីបញ្ហាអ្វីខ្លះបាទបាទយើងមានបញ្ហា3បញ្ហាទី1រដ្ឋាភិបាលសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលវៀតណាមនឹងមានការចរចាគ្នាពីរឿងសិទ្ធិមនុស្សគេថាវៀតណាម United States Human Rights Dialogue បាទហើយគេនឹងធ្វើនៅខែក្រោយនេះគឺខែឧសភាហើយយើងបានពឹងផ្អែកឲ្យមន្ត្រីក្រសួងការបរទេសអាមេរិកនឹងធ្វើអន្តរកម្មជួយនិយាយពីរឿងការគៀបសង្កត់មកលើប្រជាពលរដ្ឋខ្មែរក្រៅនឹងទឹកដីកម្ពុជាក្រៅនឹងដោយថារដ្ឋបាលកុម្មុយនីសវៀតណាមហើយការនោះសត្វតែរំលោភលក្ខន្តិកៈដែលទទួលជំនួយឬការជួយដោះសេដ្ឋកិច្ចអំពីសហរដ្ឋអាមេរិកអានឹងរឿងទី1ហើយរឿងទី2គឺយើងសុំឲ្យក្រសួងការបរទេសអាមេរិកនឹងជួយធ្វើអន្តរកម្មតាក់ទងទៅសានទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដែលនៅអង្គការសហប្រជាជាតិមានអង្គការធំមួយគេហៅថា United Nations Economic and Social Council ដែលយើងចំណាំលើពាក្យថា ECOSOC នៅក្នុងនោះមានគណៈកម្មការប្រទេសប្រមាណ10ប្រទេសហ្នឹងហើយសហរដ្ឋអាមេរិកក៏នៅក្នុងដែរហើយ UN ECOSOC ហ្នឹងជាអ្នកផ្ដល់ស្ថាប័នឲ្យអង្គការគេហៅថា Civil Society apply យកការអនុញ្ញាតជាអង្គការ NGO ឬ Non Governmental Organization បាទហើយសហព័ន្ធយើងអត់ទាន់បានចូលទេហើយយើងសុំពីរដងលើកមុនហ្នឹងរដ្ឋាភិបាលយូនបានតាក់ទងសមាជិកប្រទេសផ្សេងៗបោះឆ្នោតប្រចាំយើងពេលនេះយើងសុំឲ្យខាងអាមេរិកកាំងតាក់ទងមិត្តភក្តិគេនឹងជួយគ្រប់គ្រងយើងផងហ្នឹងនៅថ្ងៃ26យើងនឹងទៅញូវយ៉កដល់ជួបគេហើយរឿងទី3គឺបញ្ហាជនភៀសខ្លួនខ្មែរក្រមយើងដែលរស់នៅប្រទេសថៃនឹងមានចំនួន205នាក់ដែលកំពុងជាប់នឹងសូមឲ្យក្រសួងការបរទេសអាមេរិកជួយធ្វើអន្តរាគមន៍តាក់ទងទៅអង្គការសហជីពទទួលបន្ទុកខាងកិច្ចការជួនពីខ្លួននៅទីក្រុងបាងកកនោះជួយសម្រួលឲ្យយើងបានចេញមកប្រទេសទី3ផងមកចំនួនគឺថានៅ10ឆ្នាំជាងកាលគុំកាចៅហើយគឺពីហ្នឹងគឺយើងធ្វើសេចក្តីរាយការណ៍ពីស្ថានភាពខ្មែរក្រមនៅទឹកដីកម្ពុជាក្រមតាក់ទងរឿង2រឿងទី1បញ្ហាសិទ្ធិសាសនាទី2គឺរឿងបញ្ហាសិទ្ធិមនុស្សសិទ្ធិសាសនាហ្នឹងគឺថារដ្ឋាភិបាលយូនហ្នឹងតាមរយៈរណសេខាងពុទ្ធសាសនាគេហៅថាវៀតណាមីសបូឌីសសង្ហា
អាហ្នឹងគឺបង្កើតដោយគណៈបកគុំនីវៀតណាមធ្វើជាឆ័ត្រមួយសម្រាប់គ្របលើពុទ្ធសាសនានៅប្រទេសវៀតណាមហ្នឹងដល់អញ្ចឹងទៅអាហ្នឹងសិតតែផុសរដ្ឋាភិបាលហើយវាត្រួតមកលើយើងហើយមានបញ្ហាពីរដែលធំធំយើងជម្រាបគេទី1គឺថាប្រជាអធិការវត្តនៅសឹងតែគ្រប់វត្តទាំងជាង500នៅកម្ពុជាក្រមនេះពីដើមដើម្បីឡើងធ្វើចាក់តការវត្តគឺថាត្រូវទទួលការគ្រប់គ្រងបោះឆ្នោតជ្រើសពីប្រសង់នៅក្នុងវត្តហ្នឹងហើយនឹងពុទ្ធបរិស័ទដែលនៅជុំវិញវត្តគ្រប់គ្រងហ្នឹងលក្ខណៈប្រជាធិបតេយ្យពួកនេះហ្នឹងធ្វើការបម្រើប្រជាពលរដ្ឋនិងប្រសង់ខ្មែរក្នុងវត្តដល់ឥឡូវនេះរដ្ឋាភិបាលគុំនេះតាមរយៈគេហៅថារណសេប្រសង់យួនហ្នឹងតាវៀតណាមវៀតណាមីបូឌីសង្ហាហ្នឹងសង្ហាហ្នឹងគឺថាវាតែងតាំងពលឹមវិញវាជិះវាយកប្រសង់ដែលមិនសូវមានការចាត់ដឹងទី1ទី2ជាមនុស្សដែលគេបញ្ចូលអប់រំគូក្បាលគុំនេះហ្នឹងសម្រាប់មកត្រួតត្រាមកយកការមកធ្វើវិឆេទកម្មផ្សេងប្រឆាំងបំផ្លាញអាការរួមសាមគ្គីរបស់ខ្មែរក្រមយើងអាហ្នឹងជារឿងធំដែលយើងសូមឲ្យអាមេរិកគេយល់រឿងហ្នឹងហើយរឿងមួយទៀតរឿងបញ្ហាត្រានៅក្របវត្តហ្នឹងលក្ខណៈសម្បត្តិរបស់ខ្មែរគឺថាត្រាមានរាប់រយឆ្នាំចន្ទរយឆ្នាំពីវត្តមួយមួយអាយុវែងវត្តហ្នឹងកាលណាប្រជាតិការបានឡើងគ្រប់គ្រងវត្តហ្នឹងគេបកគលត្រាហ្នឹងគឺអំណាចសតិហើយកាលណាប្រជាតិការហ្នឹងសកុតឬមួយក៏លោកឈប់ពីតំណែងគេរើសចាតិការមួយទៀតត្រាត្រូវបកគលឲ្យបន្តត្រាជារបស់ខ្មែរយើងអសរខ្មែរត្រាបុរាណរាប់រយឆ្នាំអាយុឥឡូវនេះយួនវាតាមរយៈវៀតណាមីស្ពូឌីសង្ហានោះវាប្រមូលអត្រាហ្នឹងចង់អស់ឲ្យពីយើងហើយវាធ្វើត្រាថ្មីចេញមកជាប្រជាយួនអានឹងដេញរំលោភសិទ្ធិយើងហើយក្រៅពីហ្នឹងគេថាប្រសង់យើងមានអ្នកចេះដឹងច្រើនដែលមករៀននៅកម្ពុជាទៅរៀននៅប្រទេសថៃនៅឥណ្ឌានៅពូមាបានសញ្ញាបត្រ Doctor Master ឬ Bachelor ចេះដឹងមកកម្ពុជាក្រមអត់មានបានទទួលការងារធ្វើឬជួយក្នុងវត្តទេវាយកតែមនុស្សល្ងងដែលវាបញ្ចូលគួរក្បាលដូចជាអាយ៉ងសម្រាប់មកគៀបសង្កត់យើងបាទបាទសូមអរគុណច្រើនតើមើលទៅសហរដ្ឋវិញបានឆ្លើយតបយ៉ាងណាជាសង្ខេបដែលលោកអាចជម្រាបបានអំពីរឿងនេះបាទគេនឹងយករឿងហ្នឹងទៅនិយាយជាមួយរដ្ឋាភិបាលវៀតណាមដោយសារវៀតណាមវាទទួលជំនួយពីសហរដ្ឋអាមេរិកទាំងរឿងសេដ្ឋកិច្ចជួញដូរជាមួយសហរដ្ឋវាត្រូវការពឹងច្រើនដូច្នេះយើងជាខ្មែរក្រមជាសញ្ជាតិអាមេរិកយើងយកលទ្ធភាពតាមរយៈឥទ្ធិពលរដ្ឋាភិបាលអាមេរិកហ្នឹងឲ្យគៀបសង្កត់យួនឲ្យបន្ធូរបន្ថយរឿងហ្នឹងបាទហើយក្រៅពីហ្នឹងនៅរឿងផ្សេងទៀតគឺបញ្ហាដែលខ្មែរក្រមហ្នឹងពេលបន់ចូលឆ្នាំខ្មែរអត់បានឈប់ទេហើយនាយករដ្ឋមន្ត្រីវាធ្វើដំណើរទៅខេត្តក្លៀងថ្មីថ្មីហ្នឹងវាទៅហ្នឹងគឺថាវាទៅចំឱកាសបុណ្យចូលឆ្នាំខ្មែរប៉ុន្តែវាទៅរឿងផ្សេងមួយទៀតហ្នឹងប៉ុន្តែវាធ្វើឲ្យយើងអ្នកមិនដឹងថាវាមកដូចថាអបអសាទរយើងតាមពិតវាតែប្រមូលមកទេអាយើងអត់បានឈប់អត់អីចឹងណាហើយយើងកំពុងអ្នកស្រុកយើងហ្នឹងកំពុងទាមទាររឿងហ្នឹងរឿងមួយទៀតកម្មកោបុគ្គលិកខ្មែរក្រមធ្វើការនៅតាមរោងចក្រនៅតំបន់ផ្សេងផ្សេងនៅខេត្តបឹងយើងគឺថាពួកវានឹងមិនអោយយើងនិយាយភាសាខ្មែររៀងខ្មែរក្រោកនេះឯងទេអាហ្នឹងហើយដែលជាបញ្ហាយើងកំពុងទាមទារតបហើយសូមអោយសហរដ្ឋអាមេរិកហ្នឹងតាមរយៈសង្គមការបរទេសហ្នឹងជួយធ្វើអន្តរាគមន៍ទៅមិនអោយបានអង្គការពលករអន្តរជាតិពលកម្មអន្តរជាតិគេហៅថា International Labor Organization ហ្នឹងនៅក្នុងសហរដ្ឋអាមេរិកអោយបងប្អូនកម្មករខ្មែរយ៉ាងច្រើនធ្វើការនៅតាមរោងចក្រហ្នឹងនៅខេត្តផ្សេងៗហ្នឹងមានលទ្ធភាពបានរៀបចំជាអង្គការសហជីពកម្មករដើម្បីគាំទ្រសិទ្ធិពួកយើងផងបាទសូមអរគុណលោកប្រាក់សៃវុតច្រើនឥឡូវនេះយើងនឹងទៅចែកអំពីរឿងទាំងឡាយដែលលោកបានដូចថាអធិប្បាយអំបញ្ញមិញនេះនៅពេលបន្តិចទៀតប៉ុន្តែខ្ញុំចង់ជម្រាបសួរលោកTran Manrin វិញនៅពេលខួប70ឆ្នាំនៃទិវានៃការបាត់បង់ទឹកដីកម្ពុជាក្រោម
តើមានការរៀបចំយ៉ាងណាទៅចាប់ពីពេលនេះទៅពីព្រោះថាតាមអ្វីដែលខ្ញុំដឹងគឺនឹងធ្វើនៅថ្ងៃទី1ណាបាទខែមិថុនាខាងមុខឯនោះទេប៉ុន្តែការជួបអំបញ្ញមិញឬក៏ការជួបកន្លងមកជាមួយនឹងមន្ត្រីអាមេរិកាំងក្តីឬក៏គម្រោងការទៅមុខទៀតតើមានគម្រោងការយ៉ាងណាខ្លះទៅបាទបាទក្នុងឱកាសដែលខួបបាត់បង់សិទ្ធណាបាត់បង់សិទ្ធជាម្ចាស់ទឹកដីនឹង70ឆ្នាំយើងនឹងមានធ្វើជាវេទិកាអន្តរជាតិមួយនៅទីស្នាក់ការរបស់តុលាការអន្តរជាតិ Peace Palace កន្លែងតុលាការ ICJ នៅកន្លែងហ្នឹងយើងធ្វើនៅកន្លែងហ្នឹងហើយយើងនឹងអញ្ជើញវាគ្មិនមួយចំនួនដែលអ្នកដែលជំនាញការអ្នកល្បីល្បាញមកថ្លែងការមកផ្ដល់យោបល់គំនិតថាឥឡូវយើងជាជនជាតិដើមយួនបានទូតឲ្យយើងនឹងពីនឹងមកដល់នឹង70ឆ្នាំហើយតើយើងនឹងមានសិទ្ធស្អីខ្លះពីផ្សេងគឺថាយោងទៅតាមច្បាប់បងអន្តរជាតិស្ដីអំពីសិទ្ធិបងជនជាតិដើមហ្នឹងមានត្រាទី3ហ្នឹងគេអនុញ្ញាតឲ្យជនជាតិដើមហ្នឹងមានសិទ្ធិស្វ័យសម្រេចវាសនាខ្លួនដោយខ្លួនឯងហើយដូចចំណោះហើយគោលដៅបងយើងនៅពេលទៅប្រជុំនៅទីក្រុងឡាអេហ្នឹងយើងចង់យល់រឿងសម្រេចវាសនាខ្លួនដោយខ្លួនឯងហ្នឹងយើងមកឲ្យវាគ្មិនហ្នឹងជួយវិជ្ជាក្នុងរឿងហ្នឹងបាទបាទតើនៅពេលដែលមានការធ្វើអំពីដូចថាសន្និសិទ្ធសាព័ត៌សន្និសិទ្ធនឹងហើយអាចនឹងមានជាញាត់អ្វីឬក៏មានអ្វីដែលជាមតិរួមនៅពេលក្រោយទៀតទេឬក៏គ្រាន់តែមានការលើកឡើងពីវាគ្មិនឬក៏យ៉ាងណាបាទចាប់ពីហ្នឹងទៅយើងនៅប្រម៉ែប្រមូលនៅគំនិតរបស់អស់លោកវាគ្មិនដែលជំនាញការខាងជនជាតិដើមខាងសម្ដេចវាស្លាខ្លួនហ្នឹងយើងប្រម៉ែប្រមូលគំនិតហើយយើងដាក់នៅមើលកន្លែងណាល្អកន្លែងណាយើងអាចធ្វើទៅបានយើងនឹងសិក្សាដូចជានៅប្រទេសប៉ាពួណាប៉ាពួខាងលិចណាប៉ាពួខាងលិចគេដាក់ញាត់តអង្គការសាភជាជាតិធំសុំធ្វើសេចក្តីសម្រាប់វាស្លាខ្លួនដោយខ្លួនឯងហេតុដូច្នេះហើយជាករណីពិសេសណាស់យើងកំពុងតែសិក្សាក្នុងរឿងហ្នឹងហើយចាប់ពីប្រជុំនៅទីក្រុងឡាអេហ្នឹងទៅប្រហែលជាផ្លូវដែលយើងកំពុងដើរប្រហែលជាឈានទៅដល់ហ្នឹងណាក៏បាទមកដល់សប្តាហ៍នេះតើមានប្រទេសប្រមាណហើយដែលគ្រប់គ្រងទៅលើការសម្រាប់ជោគវាសនាដោយខ្លួនឯងហ្នឹងឬក៏ប្រទេសណាដែលលោកអាចបញ្ជាក់បានមកដល់ពេលនេះបាទតាមពិតទៅវាមិនទាន់មានប្រទេសណាដែលប្រកាសច្បាស់លាស់ហើយយើងក៏មិនទាន់ប្រកាសច្បាស់លាស់ថាយើងនឹងសុំធ្វើរឿងហ្នឹងដែរទេណាហើយដូច្នោះហើយគេថាដូច្នោះនេះជាការចាប់ផ្ដើមនៅតុលាការអន្តរជាតិនៅទីក្រុងឡាអេហ្នឹងជាការចាប់ផ្ដើមស្ទាបស្ទង់ប្រទេសហើយជាពិសេសទៀតយើងគេមិនមានជាសមាជិកអង្គការសហជីវជាតិទេអង្គការសហជីវជាតិដូចជាសមាគមប្រទេសដែលអេក្រិចយើងមិនមែនជាប្រទេសអេក្រិចហើយដូចខ្ញុំមានជាសមាជិកហើយពួកហ្នឹងអាសាទីកាន់ជើងគ្នាគេហ្នឹងដល់អញ្ចឹងទៅយើងតចំណាយពេលវេលាច្រើនទី1ទី2ទៀតវាតតែមានប្រទេសហ្នឹងជួយយើង sponsor យើងមិនយើងដាក់អាញ៉ាត់ហ្នឹងទៅបានហើយដូច្នោះហើយអាហ្នឹងជា step ម្ដងតិចយើងនឹងឈានទៅដល់ហ្នឹងបាទបាទសូមអរគុណច្រើនលោក Tran Manrin បាទលោកប្រាក់សិវុតមកដល់ពេលដែលយើងជជែកគ្នាអំពីរឿងបញ្ហាតាក់ទងការសម្រេចជោគវាសនាខ្លួនឯងនេះតើនេះមានន័យថាជាការទៀមទាឯករាជ្យស្មើនឹងពាក្យថាទៀមទាឯករាជ្យឬក៏យ៉ាងណាហើយបើដូច្នោះវិញលោកបញ្យលយ៉ាងម៉េចទៅតើរដ្ឋាភិបាលវៀតណាមអាចនឹងយល់ស្របអំពីរឿងហ្នឹងឬក៏យ៉ាងណាតាមលោកស្ទីបស្ទងមើលទៅកន្លងមកអាភាសាឯករាជ្យហ្នឹងវាអង់គ្លេសថា very sensitive បាទយើងមិនចង់ហ៊ានប្រើពាក្យហ្នឹងទេក្នុងពេលបច្ចុប្បន្នពីព្រោះយ៉ាងម៉េច
បច្ចុប្បន្ននេះបងប្អូនខ្មែរក្រមរស់នៅលើទឹកដីយើងស្រេចទៅហើយគ្រាន់តែយើងអត់មានសិទ្ធិយើងខុសពីជនជាតិប៉ាឡេស្ទីនដែលគេដេញចេញក្រៅទៅអាហ្នឹងអត់មានសិទ្ធិគ្រាន់តែយើងត្រូវការសិទ្ធិហ្នឹងមកហើយរឿងបញ្ហាឯករាជ្យហ្នឹងវាជ្រៅណាស់បាទហើយយើងទៅបាទបើទៅបើសិនជានៅក្នុងរឿងការដែលសម្រាប់ជោគវាសនាដោយខ្លួនឯងនឹងហើយឥឡូវនេះលោកកំពុងតែធ្វើចលនាលើឆាកអន្តរជាតិប៉ុន្តែនៅទីនោះក៏ដូចថាពលរដ្ឋខ្មែរក្រមខ្លះក៏មិនសូវហ៊ានដូចថាតវ៉ាអ្វីដែរតើចរន្តពីរហ្នឹងវាមានលក្ខណៈស៊ីសង្វាក់គ្នាយ៉ាងណាទៅហើយមើលទៅមានការគ្រប់គ្រងគ្នាទៅវិញទៅមកយ៉ាងម៉េចដែរដើម្បីទៅដល់អ្វីដែលលោកនិយាយហ្នឹងបញ្ហាទី1យើងត្រូវឲ្យបងប្អូនខ្មែរក្រមយល់អំពីសិទ្ធិខ្លួនឯងដែលអង្គការសហជីវិតនិងសហគមន៍អន្តរជាតិគេគ្រប់គ្រងកាលណាយើងអត់យល់ពីសិទ្ធិខ្លួនឯងយើងអត់សូវហ៊ានតវ៉ាទាមទារទេអញ្ចឹងហើយភារកិច្ចរបស់សហព័ន្ធសប្តាហ៍ថ្ងៃគឺថាជួយផ្សព្វផ្សាយតាមរយៈអ្វីដែលយើងខំប្រឹងប្រែងនៅអន្តរជាតិហ្នឹងឲ្យគេដឹងហើយឲ្យអន្តរជាតិគេជួយដើម្បីឲ្យគ្នាមានកម្លាំងតស៊ូទាមទារហ្នឹងហើយកាលណាយល់ពេញខ្លួនហើយគ្រប់គ្នាហើយច្បាស់លាស់ហើយគឺហ៊ានណាហើយការហ៊ានហ្នឹងឯងហើយដែលមានកើតឡើងនៅប្រទេសផ្សេងៗតាំងពីនៅអេស្តូនីនៅអ៊ីស្ទីម៉ូនៅសៅស៊ីដាននៅដាហ្វូនៅអីគឺថាដោយសារពលរដ្ឋគេយល់ច្បាស់ហើយកាលណាយើងអត់តន់យល់នឹងច្រិញច្រុងខ្លាចមកខ្លាចក្រោយជុំកាលវាគ្រោះថ្នាក់ទៅទៀតហើយយើងក៏មិនចង់ធ្វើអ្វីឲ្យមានគ្រោះថ្នាក់ដល់ជីវិតបងប្អូនខ្មែរក្រមណាយើងធ្វើតាមរយៈការទូតអន្តរជាតិតាមផ្លូវច្បាប់អន្តរជាតិដោយសន្តិវិធីបាទប៉ុន្តែមើលទៅរដ្ឋាភិបាលវៀតណាមនៅពេលនេះបើសិនជាចង់មានការស្រុះស្រួលគ្នាតើគួរតែធ្វើយ៉ាងម៉េចតាមមតិរបស់លោកបាទរឿងនេះសម្រាប់នៅលើរដ្ឋាភិបាលគុំនេះវៀតណាមបើគុំរដ្ឋាភិបាលវៀតណាមចង់រស់នៅជាមួយបងប្អូនខ្មែរក្រមដោយជនជាតិដទៃដែលមករស់នៅសហរដ្ឋអាមេរិកគ្រប់សាសន៍ឲ្យអាចរស់នៅសុខដុមរមនាគ្នារដ្ឋាភិបាលវៀតណាមត្រូវផ្ដល់សេរីភាពសមភាពឲ្យវាមិនបានស្មើគ្នាមកទេតែយ៉ាងហោចប្រហែលអាមេរិកដែលយើងមកជិះជនជាតិខ្លួនគ្រប់សាសន៍មកនៅបានអាហ្នឹងវាអាចមើលមុខគ្នាត្រង់បានសុខយូរអង្វែងប៉ុន្តែបើរដ្ឋាភិបាលវៀតណាមចាត់ទុកយើងថាជាទិសកោធ្វើបាបយើងស្រាចិត្តទីណាមានការគៀបសង្កត់ទីណាមានការរើសបម្រាស់ហើយគំនិតថាដែនដីកម្ពុជាក្រោមហ្នឹងគឺជាចង្រុកស្រូវយ៉ាងធំនៅប្រទេសវៀតណាមវៀតណាមដឹកស្រូវទៅលក់បានលេខ2ក្នុងវងលោកឥឡូវចង់ក្បែរលេខ1ផងហើយខ្មែរក្រោមនៅទឹកដីដែលប្រកបដោយជីជាតិហើយទឹកដីកំណើតខ្លួនហើយខ្លួនឯងគ្មានបាយទទួលទៀតដល់សុំទៀនអាហ្នឹងឯងជារឿងមួយដែលវាអាចមានវិបត្តិយ៉ាងធំទៅលើភាពប្រំជើមជួលនៅប្រទេសវៀតណាមយើងអត់ចង់ឃើញអញ្ចឹងទេប៉ុន្តែខ្មែរក្រមអាចដេកស្លាប់អត់បាយឬឲ្យគេសម្លាប់បានទេយើងត្រូវតែមានការរឹតបំរាស់ហើយសប្តាហ៍នេះសម័យ Facebook សម័យអ៊ីនធឺណិតហើយអង្គការសហជីវិតសហគមន៍អឺរ៉ុបផ្សេងៗនេះគេមានការចាប់អារម្មណ៍ទៅរឿងបញ្ហាតូចតាចតាមប្រទេសផ្សេងៗដល់អញ្ចឹងទៅរឿងនេះវាតាក់ទងទៅលើសេដ្ឋកិច្ចជួញដូរថា Economic Trade ប៉ះពាល់ទី2វាតកតងទៅនឹងបញ្ហាការទូតបញ្ហាផ្សេងផ្សេងហើយរដ្ឋាភិបាលវៀតណាមខ្ញុំជឿថាមិនចង់មានបញ្ហាឬជើមជួលទេក្នុងនេះទី1វៀតណាមកំពុងតែប្រើសម្បល់បាសសក់កញ្ញាខ្លាចប្រទេសចិនគុំនេះលេបថ្ងៃណាមួយហើយវៀតណាមក៏មិនចង់ឃើញថាពេលដែលកំពុងទទួលការជួយគាត់ពីចិនហ្នឹងនៅក្នុងផ្ទៃខ្លួនគាត់មានការប្រទ្រុបប្រទ្រាស់ដោយសារអំពីអយុត្តិធម៌ដែលខ្លួនជិះជាន់ទៅបាបគេពេកដូច្នេះដើម្បីបានសេចក្តីសុខនៅទូវៀតណាមក្នុងនាមជាខ្មែរក្រមយើងចង់ឃើញរដ្ឋាភិបាលវៀតណាមថែទាំយើងដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកថែទាំជនភៀសខ្លួនវៀតណាមមករស់នៅសហរដ្ឋអាមេរិកទាំងសាសទៅទីទាំងនោះ
បាទសប្តាហ៍ថ្ងៃវាអត់មានភាពយុត្តិធម៌បាទសូមអរគុណលោកប្រសិទ្ធិលោកថាមិនរិនតើមើលទៅស្ថានភាពពលរដ្ឋខ្មែរក្រមនៅក្នុងទឹកដីវៀតណាមទឹកដីកម្ពុជាដែលគ្រប់គ្រងដោយវៀតណាមដែលបារាំងកាត់ឲ្យកាលពីឆ្នាំ1949នោះមានដូចថាបញ្ហាយ៉ាងណាខ្លះដែលលោកធ្លាប់បានរៀបរាប់ច្រើនប៉ុន្តែប្រិមិត្តខ្លះក៏មិនអាចទាន់ដឹងពីសព្ទានឹងខ្លះដែរអញ្ចឹងសូមបញ្ជាក់ឡើងវិញមើលតើមានបញ្ហាធ្ងន់ធ្ងរយ៉ាងណាទៅជាសង្ខេបសង្ខេបបាទមិននិយាយដល់បញ្ហាខ្ញុំសូមបញ្ជាក់រឿងសម្ដេចវាស្ដាប់ខ្លួននៅខ្លួនឯងណាដើម្បីនេះជាសារទៅរដ្ឋាភិបាលវៀតណាមឲ្យបានយល់ឲ្យបានច្បាស់សហព័ន្ធខ្មែរកម្ពុជាក្រមទៀមទាឲ្យប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមនៅវៀតណាមមានសិទ្ធិសម្រេចវាស្ដាប់ខ្លួនដោយខ្លួនឯងឲ្យប្រជាពលរដ្ឋជាងមានសិទ្ធិហ្នឹងមិនមានសហព័ន្ធទេហើយសម្រេចយ៉ាងណាអានឹងវានៅលើប្រជាពលរដ្ឋជាងអ្នកសម្រេចមិនមានសហព័ន្ធអ្នកសម្រេចទេណារូបមន្តសម្រាប់នោះមាន2 3ទី1គឺសោកចិត្តនៅដូចជាសភាពការសប្ដាហ៍អញ្ចឹងណាស្ថានភាពសប្ដាហ៍អញ្ចឹងខោទី2ទៀតគេថាជារដ្ឋស្វ័យយ័តបាទបាទខោទី3ទៀតគឺថាបដិខ្លួនជារដ្ឋអេក្រិចអញ្ចឹងហើយសម្រាប់វាស្ដាប់ខ្លួនឲ្យខ្លួនឯងដែលមានត្រាទី3នៅសិទ្ធិរបស់ជនជាតិដើមនេះគេបាននិយាយច្បាស់ក្នុងរឿងហ្នឹងគេបែរមករឿងបញ្ហាខ្មែរកម្ពុជាក្រមសពថ្ងៃហ្នឹងគឺថាទិសដៅរបស់យួនសពថ្ងៃហ្នឹងគឺចង់លុបបំបត្តិខ្មែរកម្ពុជាក្រមខ្មែរយើងនៅឯកម្ពុជាក្រមគោលដៅគីវិញឆ្ងាយអស់លោកបានជំរាបលោកសុកខេមរៈបានដឹងហើយគឺពួកយើងថាយួនដែលនៅពីតាមកណ្ដាលហ្នឹងពួកស្បែកខ្មៅខ្មោះពួកហ្នឹងដើមជាចាមទេដើមខ្ញុំមិនជាចាមប៉ិនដោយសារគេទួតតែយូរឆ្នាំមកពួកហ្នឹងคล้ายទៅជាយួនហើយសពថ្ងៃហ្នឹងគឺថាយួនគេប៉ុងយួនហ្នឹងធ្វើជាគំរូគឺគេប៉ុងបង្ខ្លាយខ្មែរកម្ពុជាក្រមហ្នឹងឲ្យទៅជាយួនឲ្យទៅជាយួនមិនមែនស្អែកស្អែកមួយទៅជាយួនទេ10ឆ្នាំ50ឆ្នាំ100ឆ្នាំទៀតគឺថាគេគោលទិសដៅគេហ្នឹងអញ្ចឹងដើម្បីសម្រេចនៅទិសដៅគេហ្នឹងទី1ហ្នឹងគេចាប់ដើមលុបបំបត្តិក្នុងវប្បធម៌សាសនាឃើញសាសនាគេគេបស្កត់សពថ្ងៃសាសនានៅកម្ពុជាក្រមហ្នឹងអត់មានឯកភាពទេនៅខេតណាធ្វើខេតនៅខេតតាធ្វើខេតនឹងខេតតាធ្វើខេតទាំងហើយនៅក្រុមឆាត់របស់គណៈពុទ្ធសាសនាយួនគណៈពុទ្ធសាសនាយួននៅក្រុមឆាត់របស់រណសេមេត្តភូមិរណសេមេត្តភូមិជាសាខាមួយបងប៉កកុំនេះណាហើយដូចវិទូចអញ្ចឹងហើយដូចហើយខាងកម្ពុជាក្រមយើងអត់មានរចនាសម្ព័ន្ធពុទ្ធសាសនាយើងមួយឯករាជ្យទេឯកភាពហើយឯករាជ្យនឹងអត់មានគឺថានៅក្រុមគេអានឹងវាបញ្ហាតោះថាបើអស់វិញឆ្ងាយ2 30ឆ្នាំខេតមួយធ្វើចេះខេតមួយធ្វើចុះគឺអត់ដូចគ្នាទេបាទការធ្វើអត់ដូចគ្នាអញ្ចឹងវាអត់មានសាមគ្គីគ្នាកើតទេដោយសារគឺនេះធ្វើចេះនេះធ្វើចុះនិយាយខុសគ្នាអញ្ចឹងណាប្រកាប់ចុះប្រកាប់ឡើងខឹងគ្នាទៀតឃើញទេហើយយកអាការបំបែកបងគេអញ្ចឹងគោលដៅទិសដៅវិញឆ្ងាយបងគេអញ្ចឹងដូចជាលោកប្រាក់សេវិតនិយាយមកមានរឿងតែរឿងស្អីនោះវាចាប់ដើមពីគោលកំណត់វិញឆ្ងាយចង់លុបបំបត្តិជនជាតិយើងហ្នឹងអាហ្នឹងហើយជាការបារម្ភអាហ្នឹងហើយដែលយើងអត់តែកទៅអំពាវនាវឲ្យខ្មែរកម្ពុជាក្រមរក្សានៅវប្បធម៌នៅទំនៀមទម្លាប់នៅប្រពៃនេះបងយើងពីមិនវត្តយើងមួយមួយមានទុកអមណាទុកងួតណាស់ហ្នឹងអត់សិតតែដាក់អក្សរខ្មែរក៏ប៉ុន្តែលើកហើយនេះខ្ញុំឃើញវត្តខ្លះមិនមានទូទៅទេមួយចំនួនដាក់សិតអក្សរយួនទាំងអស់នេះហេតុដូចប្រចាំប្រើបខ្លាយម្ដងតិចឆ្នាំហ្នឹងទូក2 3ទៀតអក្សរយួនឆ្នាំក្រោយទៀតទូ10 20ឆ្នាំក្រោយទៀតអក្សរយួនទាំងអស់មិនអុំទូកដែលខ្ញុំធ្លាប់មើលឆ្នាំ15 16អីហ្នឹងតាមអាបែននឿគេណាអត់មានអក្សរខ្មែរបិណ្ឌអុំទូកងួរខ្មែរអត់មានអក្សរខ្មែរណាហើយឆ្លោះហើយអានឹងជាការចាប់ដើមលុបបំបត្តិវប្បធម៌យើងម្ដងបន្តិចនៅសាលាមហាវិទ្យាល័យនៅខេត្តព្រះសំពេងគេដាក់ថាមហាវិទ្យាល័យវប្បធម៌ខ្មែរគេអសរយួនណាគេដាក់ថាអញ្ចឹងប៉ិនអត់មានអសរខ្មែរមួយ
វប្បធម៌ខ្មែរអីបើអីយានវប្បធម៌ខ្មែរស្អីបើអត់មានសរខ្មែរក្នុងអាបែននឿនឹងមួយបំផោះហើយដូច្នោះហើយអានឹងហើយគេរបៀបគេលុបបំបត្តិយើងហើយគេគេរដ្ឋាភិបាលគេមានលុយមានកាសមានកំភ្លើងវិច័យមានប៉ូលីសគ្រប់គ្រាន់យើងអត់មានដល់អញ្ចឹងទៅគេជួយតែគ្នាគេអបអរខ្ញុំយកឧទាហរណ៍ថាគុណទូលទួអីក៏ដោយសិតតយួនអសយួនខ្មែរយើងគេឲ្យនិយាយតែមួយថ្ងៃដល់ប្រហែលម៉ោងនេះប៉ុននិយាយសិតតរបៀបឃោសនាមិនមែនរបៀបការចិត្តដឹងយល់ដឹងទូទៅទេហើយដល់អញ្ចឹងទៅដល់ភេកនិយាយសិតតយួនអាគុណចៅយើងនេះជាពិសេសក្មេងតុកតាហ្នឹងមើលតយួនស្អាតយួននេះគុណយើងដល់ហ្នឹងមើលតុកតាអាមេរិកមិនយើងមិនអាចប្រាប់ទេចេះឯងអត់ចាំមើលតុកតានឹងហាក់ដូចអាចចំណុចហ្នឹងតែចំណុចបបាត់យើងម្ដងតិចម្ដងតិចម្ដងតិចណាបាទបាទសូមអរគុណច្រើនលោកត្រាន់ម៉ាន់រិនបាទប្រិមិត្តកំពុងតែតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់កម្មវិធីផ្សាយ Facebook ពីរដ្ឋធានី Washington ហើយវាគ្មិនទាំងពីររូបគឺលោកប្រាក់សេរីវុឌ្ឍដែលជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកនៅខាងឆ្វេងដៃខ្ញុំហើយលោកត្រាន់ម៉ាន់រិនជាវាគ្មិនមួយរូបទៀតគឺជាប្រធានផែនការសហព័ន្ធខ្មែរកម្ពុជាក្រោមផងដែរយើងពិភាក្សាអំពីស្ថានភាពខ្មែរកម្ពុជាក្រោមបាទឥឡូវខ្ញុំចង់សូមជំរាបសួរលោកបន្តអំពីរឿងបញ្ហាតាក់ទងទៅនឹងការកាត់ទឹកដីកម្ពុជាក្រោមទៅឲ្យប្រទេសវៀតណាមកាន់កាប់ដោយប្រទេសបារាំងវិញតើមកដល់ពេលនេះការតវ៉ាការតស៊ូមតិហ្នឹងដូចថាឈានទៅដល់ត្រឹមកម្រិតណាហើយអាចមានក្តីរំពឹងយ៉ាងណាទៅថ្ងៃអនាគតទៅមុខទៀតដែលកម្ពុជាក្រោមនឹងអាចនឹងមានសិទ្ធិដែលលោកថាមានសិទ្ធិសម្រាប់ជោគវាសនាដោយខ្លួនឯងនោះមុននឹងឆ្លើយសំណួរនេះខ្ញុំសូមបកទៅក្រោយ13ឆ្នាំមុនបាទនេះគឺការធ្វើមហាសន្និបាតលើកទី2នៅទីក្រុងឡាអេប្រទេសវ៉ាឡង់បាទពីរឿងខ្មែរកម្ពុជាក្រោម13ឆ្នាំមុនគឺឆ្នាំ2006រវាងខែតដែលនឹងយើងធ្វើលើកទី1ពេលនោះមានវាគ្មិនអន្តរជាតិមួយចេញពីតុលាការអន្តរជាតិ International Court of Justice មកលោកលោកកូរ៉ូណាកូរ៉ូម៉ាបាទគាត់មកធ្វើជាវាគ្មិនហើយយើងបានសួរសំណួរគាត់យើងថាកម្ពុជាក្រោមបាត់ទៅវៀតណាមអញ្ចឹងតើមានសង្ឃឹមថាអាចបានមកវិញទេគាត់ថាដើម្បីកុំឲ្យពិបាកយល់រឿងផ្លូវច្បាប់ដោយសារហ្នឹងវាកប៉ិចពុកច្រើនគាត់និយាយសម្រាយទៅវិញដើម្បីឲ្យវាសាមញ្ញស្រាប់គាត់ថាប្រទេសកម្ពុជាដូចជាអ្នកដែលទិញឡានមួយថ្មីចាស់0ម៉ាលហើយបារាំងហ្នឹងជាអ្នកខ្ចីឡានខ្មែរយកទៅបើកបាទពេលបើកហើយឆ្នាំ49ហ្នឹងមិនសងមកម្ចាស់ខ្មែរនៃកម្ពុជាទេយកឡានទៅលក់ឲ្យយួនបាទអាគេហៅថា car registration title ឬ pink slip នោះចេញពី DMV នោះរដ្ឋាភិបាលខ្មែរឬប្រជាពលរដ្ឋខ្មែរមិនដែលបានសញ្ញាថាលក់ឡានឲ្យយួនឬប្រគល់ឡានឲ្យយួនទេគឺថាបារាំងយកទៅដោយរំលោភច្បាប់ណាហ្នឹងវាមកឥឡូវវាចង់70ឆ្នាំណាហើយជាងនេះបើគិតតាមច្បាប់ឡានទូបីយួនយកទៅប្រើ70ឆ្នាំក៏ដោយប៉ុន្តែឈ្មោះឡានហ្នឹងនៅចាជាឡានរបស់ខ្មែរប៉ុន្តែគាត់ថាវាស្ដាយប៉ុណ្នេះឡានកាយកទៅថ្មីនៅ0ម៉ាលបើកទាំងទីទួចមកវិញនៅប្រើការកើតដល់ប្រើឡើងដល់70ឆ្នាំតែលោអាម៉ាស៊ីនវាពុកតាមបានវិញមនុស្សពុកបានទេថាខ្មែរនឹងរីលេអស់ពូជសាសដូចបងម៉ាន់រិននិយាយមកអញ្ចឹងថាពួកចាមសបល់ខ្មៅខ្មៅប៉ុន្តែនិយាយតែយួនគឺថាលែងដឹងខ្លួនខ្លាចខ្មែរក្រោយអង្គុយវាដូចពួកចាមមកតាញាអញ្ចឹងខ្មៅខ្មៅដែរដឹងខ្លួនខ្មែរប៉ុន្តែនិយាយខ្មែរបង្កាត់អាហ្នឹងឯងយើងបារម្ភដូច្នេះខ្លាចអាឡាននឹងបានមកថ្ងៃក្រោយស្រាប់តែយើងវាពុកមិនសិនអស់លេងឡានហ្នឹងហ្នឹងលោកកូរ៉ូម៉ាដែលជាតឡាការអន្តរជាតិមួយដែលមកគឺក៏លើគាត់ចូលនិវត្តន៍ហើយដូច្នេះរឿងយើងនេះដែលសហព័ន្ធខំធ្វើសប្ងៃគឺថាដើម្បីជួយដាស់តឿនបងប្អូនខ្មែរយើង
ខ្មែរក្រមឲ្យភ្ញាក់រលឹកដឹងរឿងហ្នឹងជាពិសេសប្រទេសកម្ពុជាខ្មែរយើង15លាននេះសាច់ឈាមរបស់យើងតើបាទទឹកដី 1/3 ដែលកាត់ទៅឲ្យវៀតណាមដីល្អដូចបាត់ដំបងដីទំនាបយួនចូលទៅជាចង្រុកស្រូវចិញ្ចឹមយួនមកស្រុកយួនប្រទេសយួនខាងជើងគ្មានស្រូវស៊ីទេអាដំបងវាអត់ដីកម្មចង្រុកគឺស្លាប់ហើយតោះអញ្ចឹងហើយយើងគួរស្ដៅសំណោះដូច្នេះភារកិច្ចនៃការទៀមទាតស៊ូបែបស្បែកយ៉ាងនេះមិនមែនតែជាភារកិច្ចរបស់ខ្មែរក្រមតែទៅទៀតទេសូមបងប្អូនខ្មែរនៅកម្ពុជាកុំអង្គុយមើលជួយធ្វើមួយដៃមួយជើងផងជួយតាមរយៈផ្លូវចិត្តក៏លើកំណត់ថាវិការវិញព្រោះពួកខ្ញុំតស៊ូដោយបាក់ដៃទៅទេបាទហើយគ្មានអ្នកណាជួយទេទៅថាចាញ់ពីកម្លាំងញើសឈាមយើងហើយបងប្អូនខ្មែរក្រមក៏សាច់ជើងនេះតើគេយកសាច់យើងមកដុំយកទៅធ្វើបាបតើយើងជឿចាប់ទេឬមួយយើងអង្គុយមើលកពាត់ដៃចឹងបាទដូច្នេះខ្ញុំថាបើសិនជាកម្មជាក្រមបានសិទ្ធិសេរីភាពមានលទ្ធភាពអាចរស់នៅដោយឯករាជ្យម្ចាស់ការខ្លួនឯងប្រទេសកម្ពុជាគ្មានការគ្រោះថ្នាក់គម្រាមកំហែងបារម្ភពីប្រទេសវៀតណាមទេព្រួយខ្មែរកម្ពុជាក្រមទឹកដីកម្ពុជាជាទំនប់ទី1ជារបាំងទី1ខ្សែត្រៀមទី1ដែលការពារមិនអោយអាក្រពើយូនហូរចូលដល់ស្រុកខ្មែរតបាក់ក្បាលខ្មែរសប្តាហ៍នេះដោយសារកម្មវិធីក្រមវាលិចលង់អញ្ចឹងហើយបងប្អូននៅស្រុកខ្មែរអង្គុយតែមើលកពាត់ដៃហ្នឹងឯងខ្ញុំមិនថាទាំងអស់ទេមានអ្នកស្នាជាតិប៉ុន្តែមួយចំនួនហ្នឹងគឺថាមិនចាប់អារម្មណ៍ទេអញ្ចឹងហើយបានយូនមកលុកចូលដល់ស្រុកខ្មែររហូតដល់ព្រំដែនថៃទៅទៀតហើយយើងចង់ដល់ណាទៀតឥឡូវនេះចិត្តរលាយពុះសើហើយខ្ញុំនិយាយដោយស្មោះត្រង់ក្នុងនាមស្រឡាញ់ជាតិខ្ញុំមិនគិតថាគណៈបកណាឬអង្គការណាទេដើម្បីប្រយោជន៍ជាតិណាសូមជួយគ្រប់គ្រងផងបាទលោកមានប្រសាសន៍អំពីបញ្ហាដែលជួបជាមួយនឹងដូចថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកនៅឯអង្គការសហប្រជាជាតិពាក់ព័ន្ធទៅនឹងដូចថាបញ្ហារឿងជនភៀសខ្លួនឬក៏អ្នកដែលសុំសិទ្ធិជ្រកកោននយោបាយឬក៏បញ្ហាផ្សេងផ្សេងទៀតនៅក្នុងរឿងដែលរត់ការកណ្ដាស់ស្នាមឬក៏ពលរដ្ឋខ្មែរក្រមដែលចង់ចាកចេញពីប្រទេសវៀតណាមតើបញ្ហានោះមានការរាំងស្ទះយ៉ាងណាទៅហើយមានការយកចិត្តទុកដាក់យ៉ាងណាពីខាងសហរដ្ឋអាមេរិកក្តីខាងប្រទេសផ្សេងផ្សេងទៀតក្តីឬក៏អង្គការសហប្រជាជាតិផ្នែកជនភៀសខ្លួនក្តីបាទរឿងយើងសុំចូលអង្គការអេកូសុកហ្នឹងប្រហែលលើកមុនដោយសាររដ្ឋាភិបាលទូតយួននៅអង្គការសហប្រជាជាតិហ្នឹងវាមានលុយវាមានលទ្ធភាពវាជាប្រទេសវាចំណាយលុយកាក់ឬមួយក៏តាក់តងគេហ្នឹងឲ្យគេប្រឆាំងនឹងយើងបោះឆ្នោតមិនគ្រប់ប៉ុន្តែសហរដ្ឋអាមេរិកគ្រប់គ្រងយើងហើយខ្ញុំចង់ផ្ទេរភារកិច្ចនេះឲ្យលោកត្រឹមមិនរិនដែលគាត់បានទៅចូលរួមនៅខាងគេប្រជុំអេកូសុកហ្នឹងបានដឹងឬមើលគ្នាយើងហ្នឹងតើយូនប្រើមជួបបានមិនខ្លះហើយសហរដ្ឋអាមេរិកគ្រប់គ្រងយើងប្រហែលណាប៉ុន្តែយើងមិនគ្រប់សម្លេងអញ្ចឹងបានលើកនេះយើងសុំឲ្យសហរដ្ឋអាមេរិកជួយគ្រប់គ្រងដើម្បីយើងមានសិទ្ធិបានចូលនៅពេលប្រជុំអង្គការសហជាតិនៅញូវយ៉កដែរនៅទីក្រុងជូណែវប្រទេសស្វីសដែរយើងអាចចូលយើងមិនអាចបោះឆ្នោតបានព្រោះយើងមិនជាប្រទេសដើម្បីទៅជាសមាជិកពេញច្បាប់របស់អង្គការសហជាតិយើងត្រូវទៅជាមានប្រទេសមានសញ្ជាតិនេះថា Nation State យើងមាន Nation of State ដូច្នេះតំណាងយើងគឺអង្គការ UNPO Unrepresented Nation People Organization ប៉ុន្តែមិនស្ទាក់មិនបានគ្រប់គ្រាន់ទេដូច្នេះយើងចង់បានសិទ្ធិមួយក្នុងពេលបណ្ដោះអាសន្នគឺថាសិទ្ធិយើងជាអង្គការ Non Governmental Organization ឬ NGO បាទកម្មការក្រៅរដ្ឋាភិបាលដើម្បីយើងមានសិទ្ធិបានចូលទៅសង្កេតការជួយផ្ដល់យោបល់ឲ្យទៅខាងសមាជិកប្រទេសផ្សេងនៅពេលដែលគេមានការពិគ្រោះគ្នាពីរឿងកិច្ចការវៀតណាមហ្នឹងឲ្យគេដឹងរឿងយើងប៉ុន្តែយើងបោះឆ្នោតមកបើថាយើងអាចនិយាយបានខ្សឹបខ្សៀវប្រាប់គេបាទហ្នឹងហើយដូច NGO ហើយយើងអាចសុំជំនួយថា grant funding សម្រាប់ធ្វើសកម្មភាពអីតាមផ្លូវមនុស្សធម៌ហ្នឹងណាជួយដល់អ្នករងគ្រោះខ្មែរក្រមឥឡូវនេះយើងអត់មានសុំ grant funding ឯបានទេបាទបាទសូមអរគុណលោកត្រាន់ម៉ារិនអាចជម្រាប
ទស្សនាបន្ថែមទៀតបានអំពីរឿងសារៈប្រយោជន៍នៃការចូលរួមនៅក្នុងអង្គការអេកូសុកតាក់ទងទៅនឹងសេដ្ឋកិច្ចឬក៏សង្គមហ្នឹងបាទនៅអង្គការសហជីវជាតិនេះមានខោសូលគេថាមានក្រុមប្រឹក្សាធំៗហ្នឹង3ទី1ហ្នឹងខាងក្រុមប្រឹក្សាសន្តិសុខអន្តរជាតិទី2គឺក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមកិច្ចទី3ក្រុមប្រឹក្សាសិទ្ធិមនុស្សហើយដូច្នោះហើយអេកូសុកហ្នឹងវានៅក្នុងក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមកិច្ចហៅកាត់ថាអេកូសុកហើយក្នុងអេកូសុកនេះគេអនុញ្ញាតឲ្យអង្គការដែលមិនមែនជារដ្ឋាភិបាលហ្នឹងសុំចូលធ្វើជាទីប្រឹក្សា consultative status ទីប្រឹក្សាដល់ចាំនេះយើងដាក់សុំចូលផលប្រយោជន៍ដែលយើងសុំចូលហ្នឹងវាមានច្រើនទី1គឺបើយើងចូលបានណាគេទទួលស្គាល់យើងថាជា consultative status ហ្នឹងហើយយើងអាចមានតំណែងយើង5ដល់10ឆ្នាំនៅអង្គការសហជីវជាតិហ្នឹងណានៅ Geneva នៅ New York នៅ Vienna ពោះ Vienna មានទីស្នាក់ការអង្គការសហជីវជាតិដែរយ៉ា Vienna ប្រទេសអូស្ត្រីហ្នឹងណាហើយមានមេធំពីខាងលើហ្នឹងទៀតដូចជា7ដល់10ឆ្នាំអូខេនៅទី1ទី2ទៀតយើងមានសិទ្ធិចូលប្រជុំពេលណាក៏បានពេលណាអង្គការសហជីវជាតិប្រជុំពេលណានៅអេកូសុកប្រជុំពេលណានៅអង្គការសិទ្ធិមនុស្សប្រជុំគឺយើងជិញ្ជុលបានទាំងអស់ទី3ទៀតយើងមានសិទ្ធិធ្វើរបាយការណ៍ពីព្រោះថាប្រទេសយួនសពថៃហ្នឹងជិញ្ជុលមកអង្គការសហជីវជាតិញាប់ណាស់ណាធ្វើរបាយការណ៍ចេះរបាយការណ៍ចុះប៉ុនភាកច្រើនយើងដឹងរបាយការណ៍បងយួនសិទ្ធិពុទ្ធភួរដើម្បីទិញទឹកចិត្តអង្គការសហជីវជាតិប្រទេសផ្សេងផ្សេងដើម្បីលួងលោមគេហើយដូច្នោះហើយបើគេធ្វើ report ល្អហើយយើងមើលទៅឃើញថាវាផ្ទុយມັນដូចចឹងទៅយើងមានសិទ្ធិក៏ធ្វើ report ចឹងដែរណាអាហ្នឹងហើយជាចំណុចធំដែលយួនខ្លាចយួនភីយួនតែងទៅទប់ស្កាត់យើងមិនចង់អោយយើងចូលដោយសារខ្លាចយើងនិយាយពាក្យសាមញ្ញថាបើកអាមិនល្អមកគេជីងណាអស់ credit អូខេហើយពីឆ្នាំ12ឆ្នាំ12ហើយហ្នឹងគេថាយួននឹងចលនាធំមែនទែនយួរគ្នាគេពីហាណូយបងនឹងចលនាគប់ទូតគេមានលុយនោះគេប៉ាវពុះទូតនៅស៊ីចុកចឹងទៅហើយពេលហ្នឹងខាងអង្គការសហជីវជាតិហ្នឹងកាលហ្នឹងចំណូលចំណន់យេហេលេរីអីកាលឆ្នាំ12ណានៅអង្គការសហជីវជាតិមានស៊ូសិនរៃគាត់ធ្វើទូតនៅពេលហ្នឹងហើយគាត់អាចសាយមនុស្សគាត់ហ្នឹងមកជួយយើង full time មកចាត់ចែងពួកថែមមែនក៏ប៉ុន្តែវាចៃដន្យវាអញ្ចេះនៅក្នុងខែ5ក្នុងហ្នឹងអេកូសុកសពថៃសមាជិកគេមានជា50ផ្លៃប្រទេស54ប្រទេសអញ្ចឹងក៏ប៉ុន្តែក្នុង54ប្រទេសគេបែងចែកក្នុងហ្នឹងមាន9ដល់10ប្រទេសទទួលបន្ទុកខាងមើលដំងដែលអង្គការក្រៅរដ្ឋបាលហ្នឹងចូលណាហើយពេលហ្នឹងខ្មែរខាងគណៈកម្មការគេអូខេហើយគេឲ្យយើងចូលហើយហើយកានិយោទៅលើទៀតចប់ហើយក៏ប៉ុន្តែពេលហ្នឹងបញ្ញួនចាប់ដើមដឹងពីព្រោះមិននឹងយួនអត់ដឹងខ្លួនមនុស្សស្មានថាយើងដើរដល់កម្រិតហ្នឹងអត់ដឹងស្មួនប្រហែលដល់ពេលគណៈកម្មការនេះគេទទួលស្គាល់ឲ្យយើងចូលហើយពេលហ្នឹងបញ្ញួនភីយួនភីតវ៉ាពេលខែ7គេយល់ឡើងអាឡែងអាខោសូលធំណា50ប្រមាណប្រទេសហ្នឹងបោះឆ្នោតហ្នឹងបញ្ញួនគេចាប់ដើមតវ៉ាហើយដូច្នោះយួនមិនមែនជា member របស់ Ecosoc ទេមានជាសមាជិក Ecosoc នៅពេលនោះទេដល់អញ្ចឹងទៅបើចង់តវ៉ាវាតមានប្រទេសមួយចំនួនដែលជួយគ្រប់គ្រងអូខេអញ្ចឹងយួនហៅអញ្ជើញអាប្រទេសអេស៊ានហ្នឹងប្រមាណប្រទេសដែលស្វាគមន៍អាស៊ានហ្នឹងជួយគ្រប់គ្រងព្រមទាំងអាប្រទេសវីនេស៊ូឡាកាលនោះហូវសាវេឡើយបាទហើយក៏ប៉ុន្តែរឿងមួយដែលយើងឃើញថាមានការលើកទឹកចិត្តដែរពេលហ្នឹងប្រទេសនោះអាស៊ានគ្រប់គ្រងយុទ្ធទាំងអស់លើកលែងតែប្រទេសកម្ពុជាទៅអត់គ្រប់គ្រងខ្ញុំនឹកតិចពីព្រោះកាលឆ្នាំ12ពេលដើមខែ7ប្រជុំអាស៊ាននៅភ្នំពេញហ្វីលីពីនយួនចង់ដាក់រឿងសាវឆៃណូស៊ីចូលអេស៊ានលោកហ៊ុនសែនអត់ឲ្យ3អាទិត្យក្រោយគឺនិយាយពីរឿងយើងខាងលោកហ៊ុនសែនអត់សញ្ញាកាន់ជើងយួនប្រឆាំងមួយសហព័ន្ធទេអាហ្នឹងសូមអរគុណហើយលើកនេះសប្តាហ៍លើកហ្នឹងប្រទេសកម្ពុជាជាសមាជិកបងអេកូសុកហើយសូមលោករដ្ឋមន្ត្រី
ខាងក្រសួងការបោះបរទេសនឹងបញ្ជាមកឲ្យទូតលោកនោះនេះចូលបោះសតគ្រប់គ្រងសហព័ន្ធផងបាទហ្នឹងឯងបាទសូមអរគុណច្រើននៅក្នុងលក្ខណៈដែលមានជនភៀសខ្លួនក្តីឬក៏កដាស់ស្នាមរបស់ពលរដ្ឋខ្មែរក្រមដែលលោកបានលើកពីខាងដើមតើរឿងនឹងមានការលំបាកយ៉ាងណាទៅនៅក្នុងការធ្វើដំណើរចេញទៅក្រៅប្រទេសរបស់បងប្អូនពលរដ្ឋខ្មែរក្រមបាទខើនៅខ្មែរក្រមជាទូទៅនៅកម្ពុជាក្រមមិនថាយួនមិនថាខ្មែរធ្វើរឿងកដាស់ស្នាមនោះវាតែងតែមានការតឹងរឹងជាពិសេសខ្មែរយើងហើយរឿងមួយទៀតដែលខ្មែរយើងចង់មកប្រទេសកម្ពុជាមកទស្សនាមកលេងនេះធ្វើជាទេសចរណាចង់ចូលទៅអង្គរវត្តកាលណាបើកាតដាក់ថាជនជាតិខ្មែរគេឲ្យចូលបើអត់មានដាក់ទេគេអត់ឲ្យចូលទេចូលគេឲ្យចូលបើវល់លុយដូចបរទេសអញ្ចឹងហើយសពថ្ងៃកាតយួនដែលជីងថ្មីហ្នឹងអត់មានអាខូលឹមហ្នឹងទេអត់មានថាខ្មែរឬយួនឯកសាររដ្ឋអាមេរិកជាងកាត ID ជាងអត់មានថាយួនហ្នឹងគេស្អីទេយួនឥឡូវវាធ្វើរបៀបហ្នឹងដល់អញ្ចឹងទៅខ្មែរកម្ពុជាក្រោយនេះមកលេងគួរវត្តហ្នឹងប៉ះបញ្ហាហ្នឹងជួយតោទៅបងលុយហើយតវ៉ាមិនក៏មិនបានទេពួកហ្នឹងយួនទៅតាមច្បាប់អញ្ចឹងអាហ្នឹងជាបញ្ហាមួយហើយអូខេឥឡូវនិយាយនេះខ្ញុំឆ្លៀតនិយាយតិចឥឡូវមិនថាតែបងប្អូនខ្មែរកម្ពុជាក្រោយទេឥឡូវដូចលោកសុកខេមរាអញ្ជើញទៅកម្ពុជាមានកូនទៅជាមួយហើយកូនកើតនៅអាមេរិកណាគណី ID A អាមេរិកងោះវាអត់មានស្អីថាខ្មែរទេប៉ាសពតយើងមិនចឹងបើកើតនៅអាមេរិកដល់ចឹងទៅគួរវត្តអត់បានទេគេទាលុយហ្នឹងគណីអាហ្នឹងឯង question អញ្ចឹងហើយបើថាយើងសុំអំពាវនាវខាងរដ្ឋាភិបាលនឹងជួយមើលអាករណីហ្នឹងហើយយើងព្យាយាមសុំជួបរដ្ឋាភិបាលដើម្បីពិគ្រោះដើម្បីជូនអពរមានហ្នឹងឲ្យគាត់បានដឹងជួនកាលអ្នកនៅលើមិនដឹងច្បាស់អ្នកនៅក្រមធ្វើទៅតាមច្បាប់មកប៉ុន្តែច្បាប់ទៅមានការខ្លះខ្វះខាតណាហើយខ្ញុំគឺថាបញ្ហាដើហើបងខ្មែរកម្ពុជាក្រមមិនមែនជាងាយទេបាទបាទចុះចំណាយខាងអង្គការជនភៀសខ្លួនសហប្រជាជាតិ UNHCR វិញតើមានការគ្រប់គ្រងយ៉ាងណានៅពេលដែលពលរដ្ឋខ្មែរក្រមដូចថាជួនការត្រូវការកដាស់ស្នាមឬក៏ត្រូវការស្វែងរកសិទ្ធិជ្រកកោនឬក៏ឋានៈភាពជាជនភៀសខ្លួនអីទៅនៅប្រទេសផ្សេងផ្សេងអញ្ចឹងនឹងក៏បញ្ហាមួយទៀតបងប្អូនខ្មែរក្រមដែលភៀសខ្លួនមកដល់ប្រទេសថៃហ្នឹងភៀសច្រើនហ្នឹងពួកខាង UNHCR ហ្នឹងគេថាឯងឯងភៀសខ្លួនឯងឯងមកខ្មែរខ្មែរគេទទួលស្គាល់ហ្នឹងតើទទួលស្គាល់ថាឯងខ្មែរហ្នឹងតើយើងអីថាភៀសខ្លួនមកដល់ថៃនេះណាហើយដូច្នោះហើយការទទួលស្គាល់ថាខ្មែរកម្ពុជាក្រមបើមកឈានជើងមកដល់ខ្មែរជាខ្មែរអាហ្នឹងគាត់តែថាទេប៉ុន្តែការអនុវត្តវាមានការខ្វះខាតហ្នឹងច្រើនមែនទែនបងប្អូនខ្មែរនៅប្រទេសកម្ពុជាខ្មែរកម្ពុជាក្រមនៅប្រទេសខ្មែរហ្នឹងមួយចំនួនធំណាស់ដែលតោដូរឈ្មោះដូរកលែងកើតដើម្បីឲ្យបានអត្តសញ្ញាណប័ណ្ណហ្នឹងបើអត់ដូរទេខាងស្រុកភូមិហ្នឹងគេអត់ធ្វើឲ្យទេហើយចំពោះនៅថៃហ្នឹងក៏ចឹងដែរដល់គេថាអញ្ចឹងទៅវាគ្មានស្អីដែលបើប្រទេសខ្មែរទទួលឲ្យណាឯងភាខ្លួនអីណាហើយដូចឆ្លោះឲ្យនឹងវាប៉ះអុបសាក់អញ្ចឹងទៅយើងហ្នឹងខ្លាចទៅជា stateless បាទក្នុងអង្គការសាភជាយើងមានស្ថាប័នហ្នឹងយើងនឹងព្យាយាមទៅតែកទួលស្ថាប័នបង្ហាញអូខេឃើញថាយើងដូចជារូហីងយ៉ាអញ្ចឹងនៅភូមិអញ្ចឹងវា stateless ណាយួនធ្វើបាបយើងហត់មកខ្មែរខ្មែរថាយើងខ្មែរហ្នឹងបាត់ថាតាមត់ដល់អញ្ចឹងទៅវាអត់មានអនុវត្តអត់មានធ្វើវាបណ្ដាលឲ្យមានបញ្ហាដល់ខ្មែរកម្ពុជាក្រមដែលភៀសខ្លួនមកថៃបាទលោកត្រាម៉ាន់រិនអរគុណច្រើននៅក្នុងពេលនេះតើមានកិច្ចប្រជុំឬក៏មានលោកថាបានជួបឬក៏ក្រុងនឹងជួបជាមួយនឹងអ្នកការទូតអាមេរិកនៅទីក្រុងញូវយ៉កដែលជាទីស្នាក់ការធំរបស់អង្គការសហជីវជាតិផងហើយក៏មានការប្រជុំរបស់ពលរដ្ឋខ្មែរក្រមនៅទីនោះផងដែរតើអាចមានទំនាក់ទំនងយ៉ាងណាឬក៏មានការធានាយ៉ាងណាពីមន្ត្រីអាមេរិកឬក៏អង្គការ
សហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននៅទីនោះមានការស្នើយ៉ាងណាទៅបាទបាទអឺម្សិលមិញខ្ញុំពួកខ្ញុំទៅក្រសួងការបរទេសយើងមិនតាន់ប្រាប់គេផងគេដឹងមុនហើយបាទគេថាខាងគេនៅញូវយ៉កកំពុងរៀបចំទទួលយើងខាងសានទូតអាមេរិកនៅអង្គការសហប្រជាជាតិហើយម្នាក់នឹងធ្វើការនៅក្រសួងការបរទេសនេះគេប្រហែលជាទៅចូលរួមដែរណាដើម្បីជួយធ្វើអន្តរាគមន៍ឲ្យយើងត້ອງបានប៉ុណ្ណាយើងមិនដឹងទេណានឹងទី1ហើយទី2អាក្នុងពេលជាមួយគ្នានឹងយើងកំពុងតែប្រជុំនៅក្រសួងការបរទេសនឹងបងប្អូនខ្មែរក្រមក្រមទៀតមានទាំងប្រសង់យុវជនផងនឹងកំពុងតែប្រជុំនៅទីស្នាក់ការអង្គការសហប្រជាជាតិនៅយកដែលគេថាវេទិកាចន្ទ្រៃសម្រាប់ជនជាតិដើមជាផ្សងគេថា United Nations Permanent Forum on the Indigenous Issue the UNPFI អាប្រជុំនឹងក្នុងមួយឆ្នាំគេឲ្យយើងចូលអង្គការសហប្រជាជាតិបានពីអតីតគឺថារវាងចូលឆ្នាំក្រោយហើយទៅដល់ដើមខែឧសភានេះដូច្នេះយើងមានសិទ្ធិឲ្យយើងបានទៅនិយាយរៀបរាប់សុខទុក្ខយើងប្រាប់អង្គការសហប្រជាជាតិនៅរឿងហ្នឹងហើយបញ្ហាជនពេលខ្លួននឹងពេលយើងជម្រាបនៅក្រសួងការបរទេសហ្នឹងគេថាគេនឹងជួយធ្វើអន្តរាគមន៍ទៅខាងអង្គការសហវិជ្ជាទទួលបន្ទុកកិច្ចការជុំខ្លួននៅបាងកកតងថាបានប៉ុណ្ណាប៉ុណ្ណាមិនដឹងទេព្រោះតែគេនឹងជួយនិយាយឲ្យហើយយើងប្រាប់គេពីរឿងថា205អ្នកនៅប្រទេសថៃហ្នឹងមួយចំនួនបានទទួលការអនុញ្ញាតទទួលស្គាល់ជាជនភៀសខ្លួនហើយគេ Refugee Status ព្រោះតែគ្នាអត់ទាន់បានគេយកចេញទៅប្រទេសទី3នៅកកពេញហ្នឹងមួយចំនួនទៀតកំពុងតែសុំឲ្យគេបានសភាចូលទៅជាជនភៀសខ្លួនមួយចំនួនតិចតូចទៀតអត់ទទួលស្គាល់ថាជាជនពលខ្លួនហើយតើលោកសួរសំណួរលោកត្រឹមមិនរឿងពីមុនថាតើមានបញ្ហាទេបញ្ហាជនពលខ្លួនបញ្ហាច្រើនទី1នៅប្រទេសវៀតណាមយួនវាគៀបសង្កត់ធ្វើបាបយើងដូចសម័យប៉ុលពតចឹងដល់គ្នារត់មកស្រុកខ្មែរខ្មែរនេះយើងគេមិនធ្វើបាបខ្លាំងទេក៏ប៉ុន្តែយកអត់មានកាន់អត្តសញ្ញាណបានជាខ្មែរបានដល់ចឹងទៅអត់បានទៅជាខ្មែរទេអត់មានមជ្ឈបាយទៅធ្វើអីទាំងតាមផ្លូវការអត់ដល់ចឹងទៅហើយបើនៅស្រុកខ្មែរអ្នកណាមានរឿងធ្ងន់គេតាមចាប់ផងនៅស្រុកខ្មែរក៏មិនស្រួលដែរអាចារ្យកិច្ចយួនប្រកបគុកកន្លែងលួចសម្លាប់សំបីតាខ្មែរគ្នាឯងបាក់សង្គមជាតិនៅឲ្យពួកយួនលួចសម្លាប់ពីក្រោយដូច្នេះចំងខ្មែរក្រោមទៀតអានឹងជាបញ្ហាដល់រដ្ឋមកប្រទេសថៃអង្គការសហជីពទទួលបន្ទុកជនវិខ្លួនគេសួរថាបើណៃមកមានកដាស្នាមបញ្ជាក់ថាអ្នកឯងត្រូវយួនចាប់ដាក់គុកដាក់អីមកក្នុង100ណាយើងស្ទើរតែម្នាក់ឬសឹងតែគ្មានបានកដាស្នាមវិញដាក់គុកហ្នឹងពាក្យច្រើនវាមិនដែរចេញកដាស្នាមឲ្យមានផ្ោះតាំងទេវាគម្រាមបាទតើបើយើងមិនរត់ទេជាប់គុកដូចគុណទឹមសខនឬមួយក៏ប្រសងដតីយ៉ាញ់តូនណានេះនឹងសិតថាមានកដាស្នាមណាចាប់ដាក់គុកហើយបានចេញពីគុកអត់មានកដាស្នាមហើយយើងសុខចិត្តឲ្យគេចាប់ដាក់គុកបានកដាស្នាមអត់ទេវាថាវានឹងចាប់បើយើងមិនរត់ហើយបើរត់មកមកដល់អង្គការសហជីពនៅបាងកកអត់កដាស្នាមទៀតពាក្យអង់គ្លេសថា catch 22បាទទៅស្រុកខ្មែរអត់មានអត្តសញ្ញាណបានមកស្រុកសៀមអត់មានកដាស្នាមបង្ហាញនេះភៀសខ្លួននៅស្រុកថៃគេកំពុងតែចាប់បញ្ជូនជនភៀសខ្លួនដែលមកនៅខុសច្បាប់ទាំងភូមាទាំងម៉ាឡេស៊ីទាំងសាសផ្សេងផ្សេងលាវអីបញ្ជូនទៅស្រុកគេវិញខ្មែរក្រោមបញ្ជូនស្រុកយួនវាខ្វាយចោលបណ្ដោយព្រោះដូចថាយើងមានទុះតើនេះជារឿងនៃពិបាកអីសូមឲ្យព្រះរាជាណាចក្រកម្ពុជាមេត្តាជួយយល់ជួយសម្រួលផងមកខ្មែរក្រោមជាអ្នកស្នាជាស្រឡាញ់ការពារទឹកដីតាំងពីសម័យដើមមកគេថាប្រទេសកម្ពុជាមានទុកទុះសម័យលោកលន់ដល់តលាក់បកូណាសៀនុនឹងពេលយាកកងយួននឹងជើងវាយឈ្លានពានចូលទៅកម្ពុជាអ្នកដែលមកទប់យាកកងមុនគេបំផុតមុនធ្លីពីស្អាងកោះធំចូលមកដល់ទឹកខ្មៅចិត្តដល់ចការមុនគឺតបម៉ៃហ្វុក special fork នឹងខ្មែរក្រោមដឹកទាំងកំផងមកវាយទាំងយប់បងប្អូនខ្ញុំធ្វើទានម៉ៃហ្វុកឡើងមកបាទមកច្បាំងពេលខ្មែរមានរងទុកទុះនៅតាមព្រំដែនតែច្បាំង79មកប្រចាំងនឹងអាតបយួនអណ້ອຍមកកាន់កាប់សុកខ្មែរក្រោមរៀបព្រួយខ្លួនមកអាខ្លះអត់សុកចិត្តចាញ់មកក្រៅទេនៅជួយតស៊ូ
ដូចថាខ្មែរក្រមិនដែលភ្លេចឈាមជាប់ជាខ្មែរប៉ុន្តែបងប្អូនខ្មែរពេលខ្លះគាត់អណត្តសោកអ្នកខ្លះទៀតគាត់ធ្វើមិនដឹងឮទៅចុងកាអាចយល់ច្រឡំថាគ្នាយូនទៀតដោយសារគ្នានិយាយមិនច្បាស់មានរនាងស្ដឹងចឹងនេះគុំបកកែកម្មតិចបាទគុំបកកែកម្មសោះហើយចុងក្រោយនេះខ្ញុំចង់ជំរាបថាឆ្លៀតឱកាសនេះខ្ញុំសូមអនុញ្ញាតលោកពីររឿងទី1ចង់ជំរាបថាពេលនេះខ្ញុំទៅអាស៊ីសេរីមុននេះខ្ញុំវាភ្លេចជំរាបពីរឿងថាបងប្អូនខ្មែរក្រោមខ្ញុំកំពុងមានទាំងប្រសងយុវជនផងប្រជុំនៅអង្គការសហជាតិតែខ្ញុំសូមអភ័យទោសដោយមិនបានជំរាបទៅខាងបងប្អូនខ្មែរតាមនោះនេះឆ្លៀតឱកាសនេះនិយាយបញ្ហាទី2គឺថាក្នុងឱកាសយើងធ្វើសន្និសីទអន្តរជាតិនៅទីក្រុងឡាអេប្រទេសហុនឡង់ហ្នឹងទ្វាចំហស្វាគមន៍មិនមែនថាតែខ្មែរក្រោមបងប្អូនខ្មែរនៅកម្ពុជានៅប្រទេសផ្សេងនេះមានចិត្តស្នាចិត្តស្រឡាញ់យើងចូលទៅរួមយើងស្ម័គ្រចិត្តអស់យើងស្វាគមន៍បាទបើគាត់ណាយន្តហោះអីអូតើលេចចេញខ្លួនឯងព្រោះយើងក្រពើយើងគ្មានលុយប៉ាវបាយទឹកហ្នឹងបើថាយើងស្វាគមន៍ឲ្យចង់បងប្អូនបានមកចូលរួមបានឧកធឹកហើយបើចង់តាក់ទងរឿងហ្នឹងសូមតាក់ទងទៅខាងវិទ្យុខ្មែរកម្មចុងថា Voice of ខ្មែរក្រោមយើងមាន website មានទូរស័ព្ទនេះបាទបាទបាទតាក់ទងទៅដល់មានមិនអាចដើរចូលបានទេបាទព្រោះហ្នឹងគេមានកំណត់នៅតុលាការអន្តរជាតិហ្នឹង ICJ ហ្នឹងបាទតើមានឈ្មោះឲ្យគេទៅគេឆែកឈ្មោះឆែកអីសពូប៉ាសពតអីមកអញ្ចឹងហើយបាទហើយសូមស្វាគមន៍បាទទាំងអស់គ្នាបាទសូមអរគុណច្រើនបាទឥឡូវយើងដល់ទីបញ្ចប់តែប៉ុណ្ណេះលោកប្រាក់សេវុតសូមមានពាក្យអ្វីដែលជាចុងក្រោយបាទនៅក្នុងឱកាសនេះបាទអញ្ចឹងសូមជួយបាទឆ្លៀតឱកាសពិធីបុណ្យចូលឆ្នាំខ្មែរចូលឆ្នាំថ្មីនេះខ្ញុំសូមប្រសិទ្ធពរជ័យជូនបងប្អូនពលរដ្ឋខ្មែរអ្នកស្នាជាទាំងអស់សូមឲ្យមានសុខភាពល្អមានសេរីសុខស្ដីសុភមង្គលមានបញ្ញាវៃឆ្លាតសូមកុំឲ្យមានការឆ្លោះបែកបាក់គ្នារវាងខ្មែរឲ្យមានសាមគ្គីតែមួយដើម្បីកុំឲ្យយួននឹងសៀមវាឆ្លោះឱកាសដេញខ្មែរឆ្លោះគ្នាវាចូលមករំលាយកម្ពុជាឲ្យទៅជាកម្ពុជាក្រោមទី2បាទដូច្នេះបងប្អូននៅស្រុកខ្មែរសូមមើលទៅកម្ពុជាក្រោមនេះនេះជាគំរូបើថាបងប្អូននៅតែឆ្លោះគ្នាហើយនៅតែប្រកាន់មិនយកប្រយោជន៍ជាតិជាធំទេថ្ងៃក្រោយនឹងធ្លាក់ទៅជាចាមនឹងកម្ពុជាក្រោមបាទបាទសូមអរគុណលោកប្រាក់សៃវុតជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមលោកត្រានមិនរឹងតើមានពាក្យពេចន៍អ្វីចុងក្រោយដើម្បីជំរាបជូនប្រិមិត្តបាទគាត់យើងចង់ផ្ដំទៅបងប្អូនយើងនៅកម្ពុជាក្រមនឹងខំប្រឹងរក្សាទំនៀមទម្លាប់វប្បធម៌ប្រពៃណីរបស់យើងជាពិសេសខាងស្ត្រីនឹងខំប្រឹងស្ទៀកអំពែករបៀបខ្មែរយើងឲ្យបានច្រើនស្ទៀកអំពែកឡើងមកផ្សារទៅផ្សារស៊ីគុយទាវចូលហាងស៊ីពេញអញ្ចឹងហើយដូច្នោះដីទឹករបស់យើងជន់ជាយើងនៅកន្លែងហ្នឹងបើយើងសំលៀកអំពែកតាមរបៀបខ្មែរគេទៅគេថាដីខ្មែរបាត់ហើយវត្តខ្មែរមនុស្សខ្មែរអីខ្មែរទាំងអស់ណាហើយដូច្នោះខំប្រឹងបងប្អូនរក្សាអត្តសញ្ញាណប័ណ្ណហ្នឹងគឺមហាសំខាន់ណាកុំប្រហែសណាបាទប៉ុណ្ណឹងសូមនិយាយជាភាសាវៀតណាមបានសូមជួយអំពីការអំពាវនាវមិញyêu cầu đồng bào mình Khmer Krom cố gắng bảo vệ vấn đề văn hóa và truyền thống dân tộc nhất là các vị chư tăng cố gắng và các vị phụ nữ nếu có điều kiện xin ăn mặc theo truyền thống văn hóa của Khmer mình, tại vì đất nước đó là của chúng ta và dân tộc đang sống trên đất nước đó cũng là ta, cho nên nếu chúng ta bày tỏ và chúng ta cho thế giới biết, họ đến đó họ thấy sự ăn mặc của chúng ta khác với người Việt Nam thì họ sẽ hiểu rằng chúng ta là người bản địa, là người từng sống trên đất nước đó cả ngàn năm trước khi người Việt Nam di dân đến và chiếm đóng làm thuộc địa. Vâng, cảm ơn. បាទសូមអរគុណច្រើននេះជាភាសាវៀតណាមតើលោកនៅទីនោះរៀនភាសាវៀតណាមហើយមិនសូវបានរៀនខ្មែរបានជាចេះច្រើនយ៉ាងដូចហ្នឹង
បាទខ្ញុំរៀនតែវៀតណាមអត់មានរៀនខ្មែរទេបាទដោយសាររដ្ឋាភិបាលវៀតណាមគេមិនឲ្យរៀនឬក៏យើងមិនអាចទៅរៀនបានសម័យគេមិនមែនគេមិនឲ្យទេប៉ុន្តែសាលារដ្ឋអត់មានចំនួនខ្ញុំណាបើថាចេះអក្សរខ្មែរបានបន្តិចបន្តួចណាទៅវត្តទៅរៀននៅសាលាវត្តបានបន្តិចបន្តួចទេវាអត់មានដំណើររៀនច្រើនណាមានតែបួសជាប្រសងទេដែលរៀនអត់ច្រើនក្រៅពីហ្នឹងបើសិស្សហ្នឹងវារៀនតែយួនណាខ្ញុំរៀននៅហ្នឹងរៀនទៅមហាវិទ្យាល័យអីហ្នឹងរៀនតែយួនរហូតហ្នឹងបាទបាទលោកចេញមកសហរដ្ឋអាមេរិកនៅឆ្នាំណាពីខ្មែរក្រមបាទខ្ញុំមកឆ្នាំ82មកដល់អាមេរិកបាទសូមអរគុណច្រើនលោកត្រឹងម៉ានរិនជាប្រធានផែនការសហព័ន្ធខ្មែរកម្ពុជាក្រមហើយនិងលោកប្រាក់ស្រីវុឌ្ឍដែលជាប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានផ្ដល់កិច្ចសម្ភាសន៍ដោយផ្ទាល់ជាមួយនឹង VOA សម្ដែងសាររដ្ឋអាមេរិកនៅក្នុងរដ្ឋធានី Washington តាមរយៈការផ្សាយបន្តផ្ទាល់របស់ Facebook VOA នេះបាទឥឡូវដល់ទីបញ្ចប់តែប៉ុណ្ណេះហើយសូមអរគុណលោកទាំងពីរហើយសូមជម្រាបលាប្រិយមិត្តតែប៉ុណ្ណេះសិនបាទបាទសូមអរគុណសូមអរគុណបុគ្គលិកទាំងអស់របស់វិទ្យុសាយសម្ដែងសាររដ្ឋអាមេរិកជាភាសាខ្មែរនឹងទាំងលោកនាយកលោកគ្រីស្ដេចកើតលោកសុខខេមរាលោកម៉ាន់កំសែងលោកប៉ុចរិស័យអ្នកដទៃទៀតនឹងខ្ញុំមិនបានចាំឈ្មោះទាំងអស់បាទបាទដែលមានសមានចិត្តអាណិតអសូរចំពោះបងប្អូនខ្មែរក្រមហើយតែងតែផ្ដល់ឱកាសជនិតដែលពួកយើងខ្ញុំមក Washington DC ជួបក្រសួងការបរទេសឬក្រសួងអន្តរសាសនាតែងតែអនុញ្ញាតឲ្យបានបងចេញសម្លេងទៅដល់បងប្អូនខ្មែរក្រមទូទាំងពិភពលោករួមទាំងនៅកម្ពុជាក្រមផងនេះជាគុណបំណាច់ហើយជាកិត្តិយសយ៉ាងធំចំពោះពួកខ្ញុំហើយសូមប្រសិទ្ធពរជ័យជូនអស់លោកទាំងអស់ឲ្យបានជោគជ័យក្នុងការងារសប្បាយសប្បាយយ៉ាងមហាសាធុបាទសូមអរគុណលោកប្រាសិវុតបាទសូមជម្រាបលាប្រិយមិត្តតែប៉ុណ្ណេះបាទ